សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel SBNew ថ្ងៃនេះវិលមកជួបគ្នាសាជាថ្មីទៀតហើយព័ត៌មានមានចំណងជើងថាលោកជេកម៉ាបើដាក់លុយនឹងជេកនៅពីមុខស្មាប្រកាសណាស់វានឹងរើសយកជេកហើយតែបើមនុស្សវិញចំពោះលុយទាំងសុខភាពភាកច្រើនមនុស្សភាកច្រើននឹងរើសយកចុចចុចចុចមនុស្សម្នាក់ម្នាក់កើតមកនេះគឺសុទ្ធតែធ្វើការដើម្បីរកលុយមូលហេតុនេះហើយតើមានមនុស្សមួយចំនួនសុខចិត្តចាកចេញពីផ្ទះពីគ្រួសារពីសាច់ញាតិបងប្អូនជាពិសេសឪពុកម្ដាយទៅធ្វើការនៅកន្លែងឆ្ងាយហើយមួយចំនួនទៀតសុខចិត្តទៅធ្វើការជាពលករក្រៅប្រទេសដែលសូម្បីតែនិយាយក៏ស្ដាប់គ្នាមិនបាននិយាយរកគ្នាក៏មិនយល់ចង់ទៅណាក៏មិនស្គាល់ផ្លូវចង់ញ៉ាំអីក៏ពិបាកទៀតនោះដោយឡែកបើក្រឡេកមកមើលប្រធានបទខាងលើចំពោះសត្វស្វាប្រសិនបើយើងដាក់លុយនឹងដាក់ជែកនៅចំពីមុខស្វាចំដាក់នៅចំពីមុខវាប្រកាសណាវានឹងរើសយកជែកជាមិនខានព្រោះវាមិនដឹងឡើយថាលុយអាចយកទៅទិញជែកបានយ៉ាងច្រើននោះទេតែចំណែកឯមនុស្សវិញចំពោះលុយនិងសុខភាពមនុស្សភាគច្រើននឹងរើសយកលុយជាមិនខានព្រោះមនុស្សភាគច្រើនមិនដឹងថាសុខភាពអាចនាំមកនៅប្រាក់និងសុភមង្គលជាច្រើនជាងនេះទេហើយក៏គ្មានអ្វីដែលមានតម្លៃជាងសុភមង្គលដែរជាជាក់ស្ដែងអ្នកដែលមានលុយมันប្រកាសថាអាចរស់នៅបានយូរជាងអ្នកដែលមានសុខភាពល្អនោះទេសរុបមកវិញអ្នកអាចរងចាំលុយបានប៉ុន្តែសុខភាពមិននៅរងចាំអ្នកនោះទេដូច្នេះបើទោះបីជាប្រអ្នករវល់ចំពោះការងាររកលុយយ៉ាងណាក៏ដោយក៏មិនត្រូវភ្លេចពីសុខភាពនោះដែរចំពោះសត្វស្វាឬយកជែកតាមពិតវាអាចឆ្លាតជាងមនុស្សព្រោះវាអាចមានសុខភាពល្អដោយសារស៊ីផ្លែជែកនេះជាទស្សនៈរបស់លោកជែកម៉ាគាត់គិតថាសុខភាពវាឆ្លាតជាងលុយតែវាក៏ត្រឹមត្រូវដែរព្រោះថាបើយើងមានសុខភាពល្អយើងអាចរងចាំលុយបានតែបើយើងអត់មានសុខភាពល្អទេទោះយើងមានប៉ុណ្ណាក៏ដោយនៅគង់ជោគគង់ទៅត្រូវនេះជោប៉ែតអស់លុយអស់លុយមកជុំងុំតតជាទៀតចប់អញ្ចឹងទស្សនៈរបស់លោកនេះពិតជាត្រឹមត្រូវហើយក៏ថាសត្វស្វាឆ្លាតមែនវាឆ្លាតមែនព្រោះវារើសជែកបើសិនជាវារើសយកលុយក៏វាមិនដឹងយកធ្វើអីហើយណាមួយវារើសយកលុយអាចទិញអីមែនប៉ុន្តែវាអាចមិនអាចនិយាយយថានិយាយឆ្លើយឆ្លងជាមួយមនុស្សបានទេអញ្ចឹងវីដេអូនេះខ្ញុំសូមចប់ទៅត្រឹមនេះហើយសូមជូនព័ត៌មានទៅទៅនឹងរឿងសង្គ្រាមនៅខេត្តសៀមរាបប្លែកទៀតហើយឆ្នាំនេះអស់ទាស់ហ្មងពេលឃើញសកម្មភាពចាក់ស្ករផែនយាក់ទម្ងន់800គីឡូក្រាមដើម្បីមកអួតក្នុងព្រឹត្តិការណ៍បន្ទាយស្រីសង្គ្រាមដើម្បីអបអរក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខេត្តសៀមរាបនឹងរៀបចំព្រឹត្តិការណ៍សៀមរាបសង្គ្រាន្តឆ្នាំ2019រយៈពេល3ថ្ងៃគឺថ្ងៃទី14ដល់16មេសាខែមេសាឆ្នាំ2019នៅតំបន់សួនច្បារព្រះរាជដំណាក់ខេត្តសៀមរាបខាងមុខនេះព្រឹត្តិការណ៍នេះជាព្រឹត្តិការណ៍មួយទៀតបន្តពីព្រឹត្តិការណ៍អង្គរសង្គ្រាន្តដើម្បីរឹតនៅចំណងមិត្តភាពសាមគ្គីភាពរវាងប្រជាជាតិខ្មែរនិងប្រជាជាតិលើសកលលោកក្នុងព្រឹត្តិការណ៍មួយនេះក៏មានការរៀបចំភូមិមហានៃសក្តីស្រឡាញ់និងរៀបចំតាំងបង្ហាញពីការដំណើរក្រមានិងផលិតផល
ស្នាដៃស្ត្រីខ្មែរដែលកើតចេញពីកម្លាំងប្រញ្ញារបស់បងប្អូនស្ត្រីខ្មែរយើងក្រៅពីតំបន់ទាំងនេះបងប្អូនអាចចូលរួមលេងកម្សាន្តសប្បាយនិងទស្សនានៅការសម្ដែងផ្ទាំងទស្សនីយភាពសិល្បៈរបាំបុរាណខ្មែរនិងល្បែងប្រជាប្រិយផងដែរនេះស្គាល់ផ្នែកគេកំពុងបន្តការចាក់ ធំណាស់តើក្នុងក្នុងនោះផងដែរបើងាកទៅមើលសកម្មភាពខ្លះៗនៃការរៀបចំបន្ទាយស្រីសង្គ្រាមឆ្នាំ2009ប្រាំបួនវិញម្ដងក៏មិនណយប៉ុន្មានទេដែលមើលទៅពិតជាផ្លែខ្លាំងណាស់ម្ចាស់ Facebook ឈ្មោះ Piron SEB ក៏បានភ្ជាប់សារខ្លីមួយឲ្យដឹង ដែលថាផ្លៃឆ្នាំនេះសង្គ្រាមនៅបន្ទាយស្រីចាក់ស្កពផែនយៈទម្ងន់800គីឡូក្រាមមួយបញ្ជាក់គេក៏បានឃើញវិស្បុកបន្ទាយស្រីសង្គ្រាមក៏បានបញ្ជាក់បន្ថែមទៀតថាក្រុមកម្មវិធីស្កពផែនយៈលោកបណ្ឌិតណប់វុធីប្រធានគណៈកម្មការ ការរៀបចំបន្ទាយស្រីសង្គ្រាមបានចុះពីនិត្យដំណើរការនៃការធ្វើស្កពផែនយារបស់ក្រុមកម្មវិធីស្កពផែនយាដែលដឹកនាំនៅលោកទូចពលពណៈដែលថ្ងៃទី19ខែមេសាឆ្នាំ2019មន្ទីរស្រីសង្គ្រាមនេះរូបភាពស្កពផែនយានេះចាក់បញ្ញហើយមកចាអរអី ស្កពផែនជានេះគេគេគោស្កស្កាមភាពរៀបចំបញ្ញានេះហុកពីនេះ ចាំខ្ញុំសូមបញ្ចប់ត្រឹមនេះហើយសូមជួបគ្នានៅព័ត៌មានបន្តទៀត